ជម្រាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាពិសេសបងប្អូនទី12តរាបជួបគ្នាសារជាថ្មីនៅក្នុងវីដេអូបង្ហាញអំពីបញ្ញាបត្រខ្ញុំសាមមេរៀននៅក្នុងគណៈវិទ្យាស្វ័យសិក្សាពីចម្ងាយជួបជាមួយលោកគ្រូឈ្មោះច ой ស្រាសិនជាគ្រូបង្រៀនមកពីវិទ្យាល័យព្រះសិស្សវ័តនៅក្នុងគណៈវិទ្យាសារៀនចម្ងាយជនណថ្មីហើយថ្ងៃនេះដែរយើងនឹងជួបគ្នានៅក្នុងវីដេអូដែលបង្ហាញអំពីបញ្ញាបត្រ តាមសាមមេរៀនតកតុងជាមួយនឹងមុខវិជ្ជាផានដីវិជ្ជាក្នុងបរិថាថាទី12មកបង្ហាញបងប្អូនទាំងអស់គ្នាបន្ថែមទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាបានទស្សនាវីដេអូដែលលោកគ្រូបានបង្ហាញបងប្អូនទាំងអស់គ្នាក្នុងចម្ពោះមុនមុនហើយក៏ដូចជាមេរៀនមុនមុនហើយតកតុងជាមួយនឹងមុខវិជ្ជាផានដីរបស់យើងណាបាទចិត្តថ្ងៃនេះយើងនឹងជួបគ្នាក្នុងចម្ពោះទី2តកតុងជាមួយនឹងសកលវិញម្ដងថាតើបាទណាមានលោកគ្រូនឹងលើកយកនៅប្រធានបတ်អីគេដើម្បីមកបង្ហាញបងប្អូនទាំងអស់គ្នា ថ្ងៃនេះលោកគ្រូលើកយកនៅមេរៀនទី8តាក់ទងជាមួយនឹងប្រវត្តិប្រព័ន្ធព្រះអាទិត្យណាដើម្បីមកសិក្សាដល់អ្នកគ្នាជាមួយនឹងណាលោកគ្រូក៏ដូចជាបងប្អូនដល់អ្នកគ្នាដែលយើងកំពុងថាសិក្សានៅក្នុងមុខវិជ្ជាផែនវិទ្យាបាទអញ្ចឹងនៅក្នុងតាក់ទងជាមួយនឹងវីដេអូមួយនេះ ក៏ជិមេរៀនមួយនេះដូចគ្នាដែរនៅក្នុងភាកមួយដែលលោកគ្រូលើកយកមកបង្ហាញបងប្អូនទាំងអស់គ្នាលោកគ្រូមានវត្ថុបំណងមួយចំនួនដើម្បីមកបង្ហាញបងប្អូនទាំងអស់គ្នាដូចគ្នាដែរគឺទី1បងប្អូនទាំងអស់គ្នាអាចបង្ហាញអំពីលក្ខណៈទូទៅនៃប្រព័ន្ធព្រះអាទិត្យណាតាក់ទងជាមួយនឹងប្រព័ន្ធព្រះអាទិត្យរបស់យើងបានទី2បងប្អូនទាំងអស់គ្នាអាចបញ្យល់អំពី Nebula ព្រះអាទិត្យក៏ដូចជាដំណើរការដែលធ្វើឲ្យ Nebula នឹងមានតរិយភាព នឹងចង់ក្រោយបដោះស្마트ដីឲ្យបងប្អូនទាំងអស់គ្នាក៏ដូចជាឲ្យបងប្អូនទាំងអស់គ្នានឹងសិក្សាស្វែងជ្រាវអំពីបັດតប្រភពផ្សេងផ្សេងនៅក្នុងលំហអាកាសរបស់យើងបន្ថែមទៀតណាបាទអរគុណដូច្នេះយើងចូលទៅដល់ខ្លឹមសារនៃមេរៀនរបស់យើងតាមម្ដងហើយលោកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចូលរួមឆ្លើយរាល់សំណួរដែលលោកគ្រូបានលើកយកមកបង្ហាញបងប្អូនទាំងអស់គ្នាព្រោះរាល់សំណួរទាំងអស់ដែលលោកគ្រូលើកយកមកគឺសតតែជាសំណួរសំខាន់ជាសំណួរដែលក ዳ អោបទៅលើខ្លឹមសារមេរៀនឬក៏លើកយកបញ្ញត្តិខ្លឹមសារមេរៀនចំណុ ដូច្នេះឥឡូវយើងត្រឡប់មកមើលសំណួរទី1ទាំងអស់គ្នាតើតើជាមួយសំណួរទី1យើងសួរថាតើប្រព័ន្ធប្រាអតិជិវ័យបងប្អូនទាំងអស់គ្នាតំរំតើយើងសិក្សាមកដល់ទី12យើងសិក្សាមុខវិជ្ជាផ្នែកឯតាំងពីទី7មកបាទណាតាំងពីទី7មកអញ្ចឹងតើទៅជាមួយនឹងប្រព័ន្ធប្រាអតិក៏ដូចគ្នាដែរយើងបានសិក្សាតាំងពីឆមាទី7មកដូចគ្នាដែរអញ្ចឹងយើងសួរថាតើប្រព័ន្ធប្រាអតិជិវ័យអញ្ចឹងបងប្អូនទាំងអស់គ្នាអាចកំណត់និយមន័យប្រព័ន្ធប្រាអតិឲ្យលោកគំមិនតិចសិនបាទណា ដើម្បីយើងសិក្សាទាំងអស់គ្នាថាតើចំឡ ாய் ដែលបងប្អូនអត់គ្នាចូលរួមឆ្លើយណេះហើយនឹងចំឡ ாய் ដែលលោកគ្រូបានត្រៀមសម្រាប់បងប្អូនទាំងអស់គ្នាមានលក្ខណៈបែបណាដែរណាបាទអរគុណអញ្ចឹងយើងក៏លើកទៅមើលចំឡ ாய் ទាំងអស់គ្នាបងប្អូនទាំងអស់គ្នាអាចក្រឡេកមើលចំឡ ாய் ក៏ដូចជាខ្លឹមសារមេរៀនដែលលោកគ្រូលើកយកមកបង្ហាញបងប្អូនទាំងអស់គ្នាក៏ដូចជារូបភាពមួយនេះដែលបងប្អូនទាំងអស់គ្នាអាចសង្កេតមើលដូចគ្នាដែរថាតើតើរូបភាពនោះបង្ហាញពីអីគេហើយចាត់តាំងជាមួយនយោបាយ អញ្ចឹងឥឡូវយើងកម្លែកទៅមើលចំឡាយទាំងអស់គ្នាណាដែលលោកគ្រូបានបង្ហាញនៅលើស ্লাই របស់លោកគ្រូហើយបងប្អូនទាំងអស់គ្នាកំពុងតែមើលលើអេក្រ ீன் ទូរស័ព្ទឬក៏កុំព្យូទ័រដូចគ្នាដែរណាបាទប្រព័ន្ធព្រះអាទិត្យគឺសំដៅទៅលើប្រព័ន្ធដែលមានតារាមួយគឺព្រះអាទិត្យដែលមានអង្គផ្សេងៗទៀតគឺធ្វើដំណើរតាមនៅឬក៏ធ្វើដំណើរជុំវិញវាបាទអញ្ចឹងតាមរយៈការសិក្សាកន្លងមកបងប្អូនទាំងអស់គ្នាបានឃើញទេនៅក្នុងប្រព័ន្ធព្រះអាទិត្យមួយដែលយើងហៅថា solar system គឺក្រៅពីភពនៅក្នុងប្រព័ន្ធព្រះអាទិត្យ ដែលធ្វើដំណើរជាមួយព្រះអាទិត្យដែលមានតារាមួយនៅចំកណ្តាលហ្នឹងគឺព្រះអាទិត្យហ្នឹងឯងដែលបេចិយពលឺឲ្យភពដីទៀតគឺទទួលបានពលឺពីវាចាក់ស្ដែងដោយភពផែនដីរបស់យើងគឺទទួលបានកម្ដៅក៏ដូចជាទទួលបានពន្លឺពីព្រះអាទិត្យណាបាទហើយមួយទៀតតកតឹងជាមួយនឹងប្រព័ន្ធព្រះអាទិត្យដូចគ្នាគឺសួរថាតើប្រព័ន្ធព្រះអាទិត្យស្ថនៅក្នុងកលាស៊ីមួយណានៅក្នុងចំណងកលាស៊ីផ្សេងៗនៅក្នុងលំហឬក៏នៅក្នុងសកលរបស់យើងហ្នឹងឯងណាបាទ នេ Entonces, ះគឺជ si ាចំឡាយដែលលោកគ្រូលើកយកមកបង្ហាញប្រពន្ធបងប្អូនអោកគ្នាប្រព័ន្ធព្រះអាទិត្យគឺសិទ្ធនៅក្នុងកាឡាក់ស៊ីគុតខ្សងមួយប្រភេទដែលគឺសិទ្ធនៅក្នុងកាឡាក់ស៊ីមីគីវេមានន័យថាកាឡាក់ស៊ីមីគីវេនឹងគឺសិទ្ធនៅក្នុងប្រភេទនៃកាឡាក់ស៊ីគុតគេហៅថាកាឡាក់ស៊ីគុតខ្សងណាបាទដែលប្រយ័ត្នគឺសួរពួកមានសំណួរពេលប្រឡងបាក់ដប់អីក៏គេសួរដែរថាតើភពផែនដីរបស់យើងសិទ្ធនៅក្នុងកាឡាក់ស៊ីណាមួយហើយមួយណាណាបាទអញ្ចឹង ត្រូវចាំណាស់បាទអញ្ចឹងនៅក្នុងក្រុមសារនៃវីដេអូមួយនេះគឺធ្វើឲ្យបងប្អូនទាំងអស់គ្នាចាំកាន់តើច្បាស់និងដឹងកាន់តើប្រសើរតើជាមួយនឹងក្រុមសារនៃមេរៀនមួយនេះបាទអញ្ចឹងនេះយើងចាក់ចេញពីសំណួរទី1តើត້ອງជាមួយនឹងប្រព័ន្ធព្រះអាទិត្យណាស់បាទអញ្ចឹងយើងស្គាល់និយមន័យនៃប្រព័ន្ធព្រះអាទិត្យឲ្យប្រយ័ត្នគេសួរហ៊ានទី12ប្រយ័ត្នគេសួរប្រព័ន្ធព្រះអាទិត្យគឺជាអីគេអត់ដឹងណាស់បាទបោះឆែអត់ចេញអញ្ចឹងមើលវីដេអូនេះឲ្យបោះឆែចេញពោល ឥឡូវយើងចូលដល់សំណួរបតមានន័យថាជាប្រភេទសំណួរតតែទេដែលប្រតែមានន័យថាខ្ញុំសាវវាបន្ថែមទៀតបាទអញ្ចឹងស្គាល់ពីនយោបាយនៃរបស់វាស្គាល់អំពីប្រភេទនៃកលសិកដែលផាន់ដៃរបស់យើងសិតនៅឥឡូវយើងដឹងអំពីប្រព័ន្ធប្រាទឹកមួយទៀតយើងគូថានៅក្នុងនោះនៃវិជាសាបាន ហើយតកតងជាមួយនឹងការចាត់ទុកប្រព័ន្ធប្រតិបត្តិរបស់យើងគឺមានរឿងដូចថាមួយចឹងណេះស្គាល់ថាហើយមែនទេបាទគឺរៀបស្មើចឹងបាទរឿងដូចថាមួយដែលយើងគិតថាក្រៅពិភពផែនដីគឺមានភពចំនួន7ទៀតតាមរយៈការសិក្សានៅលើប្រព័ន្ធប្រតិបត្តិរបស់យើងចឹងអាចសិក្សាទៅលើរូបភាពដែលលោកគ្រូបានបង្ហាញបងប្អូនអោកគ្នាបានអំពីកាហៅថាពិភពមួយទៅភពមួយជាដើមណាអញ្ចឹងយើងសួរថាចូលនៅក្នុងលំហរបស់យើងឬក៏នៅក្នុងប្រព័ន្ធប្រតិបត្តិក្រៅពិភពទាំង7និងភពផែនដីរបស់យើងមានភពអីគេទៀត បាទគឺមានអងផ្សេងផ្សេងទៀតបាទដូចជាត定ជាមួយនឹងអាចផ្កាយដូចជាផ្កាយដកកតុយឬក៏ផ្កាយប្រក្រួរអីជាដើមមាននៅក្នុងលំហអាកាសហើយសិតនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងដូចគ្នាដែរណាដែលយើងហៅថាអងនឹងឯងហើយនៅក្នុងនោះដែរតាមរយៈការសិក្សាកូឡុំមកយើងបានដឹងដូចគ្នាដែរអំពីភពនៅក្នុងប្រព័ន្ធព្រះអាទិត្យយើងតាម8ភពណានៅក្នុងប្រព័ន្ធព្រះអាទិត្យគឺគេបានចែកជា2ផ្នែកគឺភពក្នុងនិងភពក្រៅ ដែលភពក្នុងគេហៅថាភពសិលាណាអញ្ចឹងទីទៀតយើងនឹងដឹងថាមួយបានគេចាត់ទុកភពក្នុងគឺជាភពសិលាហើយភពខាងក្រៅគឺជាភពអូស្មန်ហើយភពក្នុងបែបចែកមានប្រមាណភពទៀតភពក្នុងគឺមាន4ភពគឺមានភពពតភពសុកភពផានដៃនិងភពអង្គអង្គាចំណែកឯភពក្រៅដែលគេហៅថាភពអូស្មန်ក៏មាន4ភពដូចគ្នាដែរគឺមានភពប្រហ័សមានភពស្វាយមានភពអ៊ុយរ៉ាណូនិងមានភពណັບណាបតូនអញ្ចឹងសរុបមកគឺគេបែងបែងចែកពីរផ្នែកដោយ អឺភពក្នុងគឺវាផ្សំឡើងអំពីសិលាហើយភពក្រៅគឺផ្សំឡើងអំពីអ៊ូអ៊ូស្មានបាទអញ្ចឹងដូចលោកបានបញ្ជាក់បងប្អូនទាំងអស់គ្នាដូចគ្នាដែរអំពីក្រៅពីភពនៅក្នុងប្រព័ន្ធព្រះអាទិត្យយើងសួរថានៅក្នុងប្រព័ន្ធព្រះអាទិត្យយើងមានអីគេទៀតគឺមានអង្គផ្សេងៗបាទមានក្រៅពីអឺភពក្នុងប្រព័ន្ធព្រះអាទិត្យឬក៏ប្រច័ណ្ឌឬក៏តារាដែលគេហៅថាភពរណបរបស់ភពមួយមួយនឹង យើងនៅមានផ្កាយដកកន្ទុយយើងនៅមានអាចផ្កាយយើងនៅមានផ្កាយព្រះគ្រោះជាដើមដែលមាននៅក្នុងលំហឬក៏ប្រព័ន្ធព្រះអាទិត្យរបស់យើងដូចគ្នាណាបាទអរគុណឥឡូវយើងចូលទៅដល់ចលនារបស់ភពក្នុងនៃប្រព័ន្ធព្រះអាទិត្យរបស់យើងវិញម្ដងបើយើងនិយាយអំពីចលនារបស់ភពយើងនឹកឃើញអំពីចលនា ដែលយើងរៀនតាំងពីទី7មកបាទណាតក្កទៅមួយចលនារបស់ភពនៅក្នុងប្រព័ន្ធព្រះអាទិត្យគឺមានតែពីរទេគឺចលនារង្វិលជុំនិងចលនារង្វិលខ្ញាល់អញ្ចឹងភពទាំងអស់នៅក្នុងប្រព័ន្ធព្រះអាទិត្យដែលលោកគ្រូបានបង្ហាញបងប្អូនទាំងគ្នាទាំង8ភពនេះគឺវាមានតែចលនាពីរបែបទេគឺរង្វិលជុំហើយនិងរង្វិលរង្វិលខ្ញាល់គ្រាន់តែថារង្វិលជុំហើយនិងរង្វិលខ្ញាល់របស់ភពនីមួយៗគឺមានលក្ខណៈផ្សេងមានន័យថាមានលក្ខណៈខុសៗគ្នា អាចខុសជាថ្ងៃអាចខុសជា month ណាបាទអាចខុសជាឆ្នាំអីជាដើមអាហ្នឹងគឺវាអាស្រ័យទៅលើតំហំវាអាស្រ័យទៅលើចំងាយរបស់ភពនីមួយៗណាបាទអញ្ចឹងសរុបមកម្ដងទៀតចលនារបស់ភពនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងមិនថាភពក្នុងឬក៏ភពក្រៅទេគឺវាមានចលនាពីរបែបគឺចលនារង្វិលជុំនិងចលនារង្វិលរង្វិលខ្ញាល់បាទហើយលើយើងក៏លើកទៅមើលចំណុចមួយទៀតគឺត定ជាមួយនឹងប្រព័ន្ធព្រះអាទិត្យដូចគ្នាដែរបងប្អូនទាំងអស់គ្នាមានដឹងអត់ តាមប្រព័ន្ធព្រះអាទិត្យរបស់យើងមានអាយុការប្រហែលជាប្រមាណឆ្នាំដែរណាតាមរយៈការសិក្សាតាំងពីឆ្នាំទី7ទី8រហូតដល់ទី12គឺសុតតែវធម្មាននៃប្រព័ន្ធព្រះអាទិត្យសុតតែវធម្មានដែលយើងសិក្សាអំពីអាយុការរបស់ភពនៅក្នុងប្រព័ន្ធព្រះអាទិត្យឬក៏អង្គផ្សេងៗក្នុងលំហរបស់យើងអញ្ចឹងសំណួរជារួមមួយគឺសួរថាតើប្រព័ន្ធព្រះអាទិត្យមានអាយុការប៉ុន្មានឆ្នាំណាមេរៀនរបស់យើងគឺនិយាយអំពីប្រព័ន្ធព្រះអាទិត្យ គំណោកំណត់ប្រព័ន្ធព្រះអាទិត្យអញ្ចឹងបើសិនបងប្អូនវាយយកអត់ដឹងអំពីអាយុការរបស់ប្រព័ន្ធព្រះអាទិត្យទេហាក់បីដូចជាយើងអត់បានសិក្សាទៅលើមេរៀនមួយនោះដូចគ្នាដែរណាបាទយើងចឹងយើងត្រូវតែដឹងដូចគ្នាឥឡូវចំឡើយដែលលោកគ្រូបានលើកយកមកបង្ហាញបងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនទាំងអស់គ្នាដែលសិក្សានៅក្នុងរដ្ឋធនាគារទី12នៅក្នុងមុខវិជ្ជារបស់លោកគ្រូគឺយើងក៏ដឹងដូចគ្នាដែរថាគ្រាន់តែគេសួរអំពីប្រព័ន្ធព្រះអាទិត្យ យើងដឹងមកថាវាមានអាយុកាលប្រមាណណាដោយភពផែនដីរបស់យើងហើយនឹងភពផ្សេងៗទៀតនៅក្នុងប្រព័ន្ធព្រះអាទិត្យដូចគ្នាណាអញ្ចឹងគឺសួរយើងជារួមតែម្ដងអាចបានសួរទៅលើភពណាមួយឯងបាទអញ្ចឹងគឺថាដើម្បីក៏កើតជាប្រព័ន្ធព្រះអាទិត្យត្រូវប្រើអស់រយៈពេល10លានឆ្នាំណាដល់10លានឆ្នាំហើយបច្ចុប្បន្នវាមានអាយុកាលប្រហែលជា4600លានឆ្នាំឯងអញ្ចឹងមានន័យថាភពនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងគឺមានកំណត់កំណាត់អាយុកាលរបស់វាគឺ4600លានលានឆ្នាំមុនបាទ ហើយនិយាយថាតើយើងអាចកំណត់អាយុការរបស់វាបានដោយសារអីគេឬក៏គ្រាន់តែគិតមើលដោយផ្នែកតទេឬមួយក៏គ្រាន់តែសិក្សាទៅលើអីគេបានអាចដឹងពីអាយុការរបស់វាបានអញ្ចឹងការកំណត់អាយុរបស់ប្រព័ន្ធប្រាតឹកគឺផ្អែកទៅលើការសិក្សាអំពីអង្គសិលានៅលើផានដីរបស់យើងបាទអង្គសិលាដែលដែលមាននៅលើភពផានដីសិលាមាននៅលើប្រច័នណានឹងភពអង្គាក៏ដូចជាអាចផ្កាយដែលធ្លាក់មកលើភពផានដីរបស់យើងគឺសុទ្ធតែជាភ័ស្តុតាង តែយើងយកមកសិក្សាដើម្បីដឹងអំពីវត្តមាននៃកំណត់កំណើតភពនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងដូចគ្នាដែរណាបាទអញ្ចឹងប្រយ័ត្នអត់ដឹងថាតើយើងអាចកំណត់ពីអាយុការភពនៅក្នុងប្រព័ន្ធព្រះអាទិត្យបានដោយសារអីគេគឺបានដោយសារតែកអិសិលាដែលយើងមានន័យថាតទៅជាមួយនឹងតារារណបបានទៅដល់ចុះដល់ឋានប្រចាំបានទៅយកនៅតទៅជាមួយនឹងផុសតែតទៅជាមួយនឹងសិលាពីប្រចាំដើម្បីមកพบផានដៃនៅក្នុងម ਤੀ ពិសោធន៍ដើម្បីសិក្សាអំពីអាយុការរបស់វាណាប្រយ័ត្នអត់ដឹងថា វាហេតុអីបានជាគេអាចកំណត់ពីអាយុជីវិតរបស់ប្រព័ន្ធព្រះឥតបានបាទអញ្ចឹងតាមរយៈការបង្រៀនរបស់លោកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នាគឺយល់កាន់តែច្បាស់អំពីកំណត់កំណត់នៃប្រព័ន្ធព្រះឥតដូចជាអាយុជីវិតរបស់វាបានឥឡូវយើងក៏លើកមើលសំណួរទី3ដែលលោកគ្រូរៀបចំសម្រាប់បងប្អូនទាំងអស់គ្នាគឺត定ជាមួយនឹង Nebula បាទអ្វីទៅជា Nebula ធ្លាប់ឮអត់អំពី Nebula ណាបងប្អូនទាំងអស់គ្នា បាទធ្លាប់លើព្រោះយើងរៀនតាំងពីទី7មកតើតើមួយនៃបូឡាមានតែមានរៀនរបស់យើងគឺភ្ជាប់ពីមកកម្រិតទៅមកកម្រិតបាទនេះបង្ហាញមកគ្រាន់តែថាឆ្នាំទី7យើងរៀនមានរៀនខ្លៃជាងឆ្នាំទី12អីចឹងទៅគ្រាន់ទី12យើងសម្ប្រាយច្រើនជាងបាទអញ្ចឹងឥឡូវចូលរួមចរជាមួយលោកគ្រូដូចគ្នាតើនៃបូឡាជាអ្វីបាទអញ្ចឹងនេះគឺជារូបភាពនៃនៃបូឡាបាទធ្លាប់ឃើញអត់បងប្អូន បាទថាធ្លាប់ឃើញទៀតមិញថាយើងដូចអត់បានរៀនពីមុនមកអញ្ចឹងបាទនេះគឺជារូបភាព Nebula មិនមែនជារូបភាពអឺអីគេមួយជាសัตว์ដែលហោះក្នុងលំហអត់ទេណាជា Nebula បាទអញ្ចឹងនៅក្នុងនោះត定ជាមួយនឹង Nebula Nebula គឺជាពាក្យឡាទីនដែលគេប្រែមកថាពពកណាអញ្ចឹងស្គាល់អំពីភាសាឡាទីនមិញថាជីនេះ Là, uh, Nebula ជាភាសាឡាតាំងដែលគេប្រែមកថាជាពពកហើយបើគេឲ្យនិយមន័យទៅលើ Nebula វិញគេថាអីគេ Nebula គឺជាបន្ទំស្គាល់បន្ទំណាបាទគឺជាបន្ទំនៃពពកអន្តរដาราពីថាអន្តរនឹងគឺមានតំណាក់តំណងម៉ែរវាងតារាមួយទៅតារាមួយណាគឺជាបន្ទំនៃពពកអន្តរដาราដែលផ្សំអំពីធូលីនិងអ៊ូស្មានដែលវាបានបង្ខំភ្ជាប់គ្នា ដល់ធំសម្បាមនានានៅក្នុងទីអៅអាកាសអញ្ចឹងនិយាយថាវាមិនសំឡាងនៅក្នុងបណ្ដុំនៃពពកនៅលើផៅផាន់នៃរបស់យើងអត់ទេវានៅក្នុងលំហអាកាសហោបានតាមរយៈការកោកាត់ដំបងគេនៅក្នុងប្រព័ន្ធប្រតិក្នុងនៅក្នុងលំហអាកាសរបស់យើងអញ្ចឹងលោកគ្រូបាចាក់២អំពីនិយមន័យនៃ Nebula ម្ដងទៀត Nebula គឺជាបណ្ដុំនៃពពកអន្តរដาราដែលផ្សំពីធូលីនិងអ៊ូស្មានដែលវាបានបង្ខំផ្សោបគ្នាដល់ធំសម្បាមនានា តែនៅស្ថិតនៅក្នុងទីទីអវកាសបាទនៅក្នុងនោះដែរត定ជាមួយនឹងចំណុចបន្តត定ជាមួយនឹងធូលីអញ្ចឹងនៃបូឡានឹងគឺគេនិយាយអំពីធូលីភាកចានគឺវាគឺជាកាបូនហើយនឹងដែកណេះបាទអញ្ចឹងនេះគេដាក់នៃបូឡាគឺផ្សំឡើងអំពីបន្តរតារាផ្សំឡើងពីធូលីអញ្ចឹងធូលីនឹងគឺភាកចានគឺជាកាបូនហើយនឹងដែកចំណាយអៃអូស្ម៉ាន់ដែលគេថានឹងអូស្ម៉ាន់បង្ខំចောက်គ្នាអញ្ចឹងចំណាយអូស្ម៉ាន់ទាំងនោះគឺភាកចាន វាជាអ៊ីដ្រូសែនហើយនិងអេយូមណាបាទអញ្ចឹងដឹងទាំងអស់គ្នាទូលីគឺភ្នាក់ងារវាជាកាបូនហើយនិងដែកចំណែកអូស្ម៉ាន់វាជាភ្នាក់ងារគឺជាអ៊ីអ៊ីដ្រូសែនហើយនិងអេយូមណាបាទអញ្ចឹងដឹងទាំងអស់គ្នាមួយទៀតតើតើជាមួយនឹងនេប៊ូឡាដូចគ្នាបន្ទាប់ពីយើងស្គាល់អំពីនិយមន័យនៃនេប៊ូឡាឥឡូវយើងដឹងអំពីកំណត់ការកកកើតវាយើងសុខថានេប៊ូឡាកកកើតដោយសារដោយសារអ្វីបាទអញ្ចឹង នេះគឺជារូបភាពនៃ Nebula នៃ Nebula មែនតើរូបភាពរបស់វាត្រូវមែនតើយើងមិនមែនផ្ដោតគ្រាន់តែក្លែកឃើញរូបភាពហ្មងដែលលោកគ្រូបង្ហាញថា Nebula ហ្នឹងឆ្លងពីហុកហ្នឹងមែនទេអត់ទេ Nebula មានរូបភាពឆ្រើណាបាទឥឡូវយើងក្លែកមើលអំពី Nebula វិញម្ដងយើងសួរថា Nebula កើតឡើងដោយសារអីគេណាបាទអញ្ចឹង Nebula បានកើតឡើងអំពីអូស្មាន់និងធូលីដែលបន្សល់ទុកពីការផ្ទុះនៃផ្កាយឬក៏យើងហៅថា Supernova រូបភាពមួយនេះគឺជា Supernova បាទណា គឺជាសុពែណូវាដែលកើតឡើងមកពីការផ្ទុះនៃផ្កាយបាទហើយនេប៊ូឡាខ្លះក៏ចេញពីការជះចិញដល់កំរោលនៃវត្ថុធាតនៃតារាយកនានាចាំនេថានៅពេលដែលតារាយកផ្ទុះណាឬក៏ផ្កាយផ្ទុះនឹងឯងវាបង្កើតបានទៅជាសុពែណូវាហើយវាបានជះចិញបាទណាវាបានជះចិញមកខាងក្រៅនៃបៃយាកាសបាទហើយខ្លះទៀតវាជាកលែងដែលផ្កាយថ្មីថ្មីកំពុងតែកកើតក៏កើតជាដើមណាបាទ នេះគឺតទៅជាមួយនឹង Nebula ប្រយ័ត្នដល់ថា Nebula វាកើតឡើងពីអីគេណាវាកើតឡើងមកពីការផ្ទុះនៃផ្កាយដែលយើងហៅថា Supernova ណាបាទអរគុណចឹងនេះគឺតទៅជាមួយនឹងសំណួរទី4ដែលលោកគ្រូលើកយកមកបង្ហាញបងប្អូនទាំងអស់គ្នាឥឡូវយើងកម្លែកទៅមើលសំណួរទី5វិញម្ដងសំណួរទី5យើងសួរថា Heraway បានជា Nebula มันធ្លាក់ចុះឬក៏ហោះចេញ ណែបាទរូបភាពមិញនឹងឯងរូបភាពនៃបូលាដែលលោកគ្រូបង្ហាញមុនរូបភាពមុនសเปណូវាណាកុំច្រឡំសเปណូវានៃបូលាវាសួរថាមិញវាមិនធ្លាក់ចេញវាមិនធ្លាក់ចុះមកលឺភពផាន់ដីឬវាក៏វាមិនហោះចេញទៅឆ្ងាយវាសួរថាមកពីមូលហេតុមូលហេតុអីគេអញ្ចឹងចូលរូបឆ្លើយបន្តិចមើលជាមួយលោកគ្រូថាតើវាមានមូលហេតុអីដែលវាមិនធ្លាក់ចុះឬក៏វាហោះចេញណាបាទឥឡូវក alé មកមើលចម្លើយ មកក alé កទៅមើលរូបភាពដូចគ្នាដែរណាមិនមែនគ្រាន់តែមើលពីត្រឹមស្ដីទេយើងមើលទៅលើរូបភាពមួយទៀតថារូបភាពនោះនិយាយពីអីគេណាបាទអញ្ចឹងបើយើងក alé កទៅមើលអំពីយើងស្រួលថាតា Nebula វាមិន translateX ចូលក្នុងហោះចេញនិសាអីគេអញ្ចឹងវាថាពពកអូស្ម័នឬក៏ Nebula នឹងឯងណាវាថាអូពពកអូស្ម័ននឹងអីគេវាគឺជាភាសាបោកប្រែពីភាសាឡាតាំងឬក៏ Nebula នឹងឯងវានៅតែបន្តត្រង់ត្រីដើមរបស់វានឹងពុំហោះចេញពីគ្នាឡើយគឺដូចនេះតែលក្ខខណ្ឌ2 គឺទី1គឺត定ជាមួយនឹងទំនាញបាទមានទំនាញនឹងវាទាញរុក្ខជាតិនឹងចូលគ្នានៅក្នុងលំហអាកាសណាគឺមានធូលីមានអូស្ម័នអីជាដាមនឹងឯងបាទដែលវាបានទាញចូលគ្នានឹងមួយទៀតគឺត定ជាមួយនឹងសម្ពីតបាទត定ជាមួយនឹងសម្ពីតច្រានរុក្ខជាតិនឹងចេញពីគ្នាអញ្ចឹងនិយាយដល់អរគ្នានឹងដឹងឲ្យថាទំនាញទាញចូលរុក្ខជាតិ ចូលគ្នានឹងយ៉ាងម៉េចហើយសម្ពីតច្រានរុក្ខជាតិចេញពីគ្នានឹងវាមានលក្ខណៈមានមានលក្ខណៈបែបណាអញ្ចឹងឥឡូវយើងគិតមើលរូបភាពទាំងអស់គ្នាសិនមុននឹងបកស្រាយទៅលើលក្ខខណ្ឌ2ដែលនិយាយអំពី Nebula ມັນធ្លាក់ចុះឬក៏ហោះចេញបាទអញ្ចឹងនេះគឺតាតុងជាមួយនឹងរូបភាពតាតុងជាមួយនឹងតាតុងជាមួយនឹងអង្គគេហៅថាតាតុងមួយទំនាញដែលវាទាញទៅទាញមកយ៉ាងម៉េចឯយ៉ាងម៉េចអាចមើលគិតចាំមើលសញ្ញាព្រួយបានអញ្ចឹងតើទៅជាមួយនឹងខូតនេះគឺ យីឃើញហីត定ជាមួយនឹងអឺវាបានទៀងយកនៅត定ជាមួយនឹងទូលីឬក៏ស្មាត់ហ្នឹងគឺវាទៀងទៀងគ្នាចោណាបាទដូចសាអីគេហើយអានេះគឺវាទៀងគ្នាចាញ់ត្រូវហ៎បាទណាវាទៀងគ្នាចាញ់ហើយអាក្រោយគេនេះវងនេះគឺមានន័យថាត定ជាមួយនឹងវាមានទៀងគ្នាចោផងវាមានទៀង ទាំងគ្នាចាញ់ផងណាបាទអញ្ចឹងឥឡូវយើងទៅស៊ីជំរឿទាំងអស់គ្នាតទៅជាមួយនឹងលក្ខខណ្ឌ2នឹងដែលនិយាយថាមិនបាន Nebula នឹងវាមិនធ្លាក់ចុះឬក៏វាមិនហោះវាមិនហោះចាញ់អញ្ចឹងឥឡូវយើងមកកម្លែកមើលអំពីរូបកធាតុយើងកម្លែកអំពីរូបកធាតុកេះថាទំនាញទាញរូបកធាតុចោលគ្នាបាទអញ្ចឹងពពក Thulien របស់អូស្មန်គឺសត្វតែមានម៉ាស់ក្រុមអង្គធាតុទាំងអស់ក្រុមអង្គទាំងអស់នៅក្នុងលំហអាកាសរបស់យើងមិនថា ទូចឬក៏ធំឯងគឺសត្វដែលមានម៉ាស់ហើយអញ្ចឹងនៅពេលដែលវាមានម៉ាស់គឺវាមានទំនាញគ្រាន់តែថាវាមានទំនាញខ្លាំងឬក៏ទំនាញទំនាញខ្សោយអញ្ចឹងឥឡូវយើងក្រឡេកមើលអំពីនិយមន័យរបស់វាវិញម៉ាស់គឺជារង្វាស់នៃបរិមាណលុគធិធនៅក្នុងវត្ថុហើយវាទទួលរងអតិពលដោយសារតែកម្លាំងទុំទំនាញបាទណាដល់ពេលដែលទំនាញហ្នឹងវាបានប្រមូលផ្ដុំគ្នាទាំងច្រើនគឺវាបង្កើតបានទៅជាបัญជីជាម៉ាស់ណាអញ្ចឹងលោកគ្រូបាជែកនិយមន័យម៉ាស់ម្ដងទៀតម៉ាស់គឺជារង្វាស់ ໃນ પરમાણુ ດຸກທິດໃນក្នុងພະທົເຮົາວຽຕຕູຮົງອັດຕະພົນໂດຍສາតែກຳລັງຕົມສຸມເນຍບາດອັນຈັ່ງກະໂດຍສາតែດຸກທິດໃນក្នុងເນບູລາໃນຊງາຍປີຄະນີ້ວຽຖືឲ្យຕໍເນຍລະວຽງພິອອັດທຸລີໃຫ້ນັງອຸສມັນມີກຳລັງໄຊອັນຈັ່ງຕາມລະຍະຮູບພິບມືນີ້ໄດ້ລົງກູ່ບັນປະຫາຍເພິ່ນໆຕອງອັກຄະນີ້ມີນີ້ອັດອັນຈັ່ງຕໍ່ໄປໄດ້ នៅពេលដែលរូបគធិតនឹងវាបានទាញចូលដោយសារតែម៉ាស់របស់វាខ្សោយឬក៏ទំនាញរបស់វាខ្សោយនឹងគឺវាទាញគ្នាចូលទៅក៏ខ្សោយដូចគ្នាដែរណាបាទអញ្ចឹងឥឡូវយើងក៏លើនេះគ្រាន់តែជារូបភាពដើម្បីមកបញ្ជាក់បងប្អូនទាំងអស់គ្នាបន្ថែមទៀតតទៅជាមួយនឹងហេតុតទៅមួយទំនាញទីរូបគធិតចូលណាបាទអញ្ចឹងលោកគ្រូបញ្ជាក់មសាទៀតតទៅជាមួយនឹងទំនាញទាញរូបគធិតចូលដោយសារតែរូបគធិតនៅក្នុង Nebula វានៅឆ្ងាយពីគ្នាធ្វើឲ្យទំនាញទំនាញរវាងភេលអត់នឹងគឺវា អឺ feel at truly ហើយនឹងអូស្ម៉ាន់នឹងវាមានកម្លាំងខោយដែលវាទាញទាញគ្នាចោលណាបាទឥឡូវយើងយកពីសម្ពីតច្រានរុក្ខធិដ្ឋចេញពីគ្នាបាទមានអ្វីថាមិនទៅបន្ទាប់ពីយើងយកពីរុក្ខធិដ្ឋទាញគ្នាចោលឥឡូវច្រានរុក្ខធិដ្ឋចេញពីគ្នាវិញម្ដងថាតើវាមាននៃដូចមិនដេចចាំបង្ហាញពីអីគេតតូវជាមួយនឹងតើហេតុនេះបានជា Nebula នឹងវាមិនហោះចេញឬក៏វាមិនធ្លាក់ចុះណាបាទ ឥឡូវយើងគិតមើលចំឡាយរបស់យើងវិញម្ដងសេតានាហាភិបអញ្ចឹងគ្រាន់តែនិយាយមិញនៅក្នុងតកទៅជាមួយរោគៈធាតទាញគ្នាចោគឺយ៉ាងពីម៉ាស់ដល់ពេលតកទៅជាមួយនឹងសម្ពាធច្រានរោគៈធាតចេញគឺន័យយ៉ាងពីសេតានាហាភិបអញ្ចឹងចាំពាក្យកលិះរបស់គេហើយនឹងចំណេះកលិះកលិះដែលគេយកមកបង្ហាញដល់អ្នកទាំងអស់គ្នាសេតានាហាភិបគឺជារងវាស់លបឿនភៀលអត់នៅក្នុងវត្ថុមួយដែលធ្វើចលនាបាទណាតើនេសេតានាហាភិបគឺជារងវាស់លបឿនភៀលអត់ ក្នុងវត្ថុមួយដែលធ្វើចលនាអញ្ចឹងគេថាប្រសិនបើមូលេគុលអ៊ូស្មាននៅក្នុងណេប៊ូឡាធ្វើចលនាយឺតតើណាប្រសិនបើមូលេគុលអ៊ូស្មាននៅក្នុងណេប៊ូឡាធ្វើចលនាយឺតនោះសេតានភាពនឹងទៀបឲ្យពពកនឹងត្រជាក់ណាតើនៅណាឃ្លាមួយហ្នឹងប្រសិនបើមូលេគុលអ៊ូស្មាននៅក្នុងណេប៊ូឡាធ្វើចលនាយឺត ណែនោះស្ថានភាពរបស់វានឹងមានមានតែនឹង Tiếp ហើយពពកនឹងត្រត្រជាឲ្យនៅក្នុង clear ខាងក្រោមក៏ប៉ុន្តែបើ molecule អូស្មានធ្វើចលនាលឿននោះស្ថានភាពយ៉ាងម៉េចដែរនឹងកើនឡើងខ្ពស់ហើយពពកនឹងនឹងក្តៅណែអញ្ចឹងទីទៀតគឺយើងយើងទៅមើលទៀតថានៅពេលដែលពពកក្តៅវាវាមានលក្ខណៈបែបណានឹងវាធ្វើអីនឹងមានរឿងអីកើតឡើងណាបាទអញ្ចឹង តាមឃ្លាពីរនឹងដែលលោកគ្រូបញ្ជាក់ហើយបញ្ជាក់ទៀតដើម្បីឆ្លោយតបជាមួយនឹងចម្លើយដែលយើងយើងពីសម្ពីតច្រានរុក្ខជាតិចេញពីគ្នាបាទអញ្ចឹងនៅក្នុងនោះគេថាម៉េចទៀតសម្ពីតរុក្ខជាតិបានមកពីការបុកតង្កិចគ្នារវាងមូលេគុលអ៊ូអូស្មាន់តើណាសម្ពីតរុក្ខជាតិបានមកពីការបុកតង្កិចគ្នារវាងមូលេគុលអ៊ូស្មាន់ហើយមូលេគុលនៃអ៊ូស្មាន់អាចធ្វើចលនាដោយសេរីជួនកាលវាបុកតង្កិចគ្នាបង្កើតបាន ហើយមានការរុញដែលថាតែសម្ពីតរបស់វានឹងចេញពីអាត់អូស្ម័នផ្សេងទៀតអញ្ចឹងនិយាយថាអញ្ចែនៅពេលដែលកំឡុងខ្លាំងណាទាំងអស់គ្នានៅពេលដែលកំឡុងខ្លាំងវាបុកគ្នាទៅគឺវារុញគ្នាចេញណាវាអត់មានទាញគ្នាចូលទេតែនៅពេលដែលវានៅឆ្ងាយពីគ្នាគឺវាទាញគ្នាចូលតែនៅពេលដែលសន្តិភាពរបស់វាក្តៅរៀងខ្លួនវាខ្លាំងរៀងខ្លួនគឺវាបុកតង្កិចគ្នាទៅគឺវាច្រានគ្នាចេញហើយវាអត់ទាញគ្នាចូលទេនេះគឺជាលក្ខខណ្ឌ ពីដែលលោកគ្រូបានលើកយកឧទាហរណ៍ឬជាប្រហាញបងប្អូនទាំងគ្នាកាន់តែច្បាស់ណាអញ្ចឹងសំ piet បង្កើតឲ្យមានតលរយៈភាពទំនាញនឹងធ្វើឲ្យប្រប៉កมันប៉ះมันប៉ះគ្នាបើសិនបើសំ piet ខ្លាំងវាធ្វើឲ្យអត់ឲ្យមានតលរយៈភាពទំនាញទេគឺធ្វើឲ្យប្រប៉កនឹងវាអត់ប្រមូលផ្ដុំគ្នាគឺវាបុកគ្នាច្រើនគ្នាចេញតែនៅពេលដែលវានៅឆ្លងឆ្ងាយពីគ្នាឬក៏ម៉ាស់របស់វាខ្សោយគឺវាធ្វើឲ្យប្រប៉កនឹងវាมันប៉ះគ្នាអញ្ចឹងអាស្រ័យទៅលើសំ piet ណាបាទ មុនទៀតយើងអាចគិតមកមើលអំពីការមើលទៅលើរូបភាពមួយមួយដែលលោកគូបង្ហាញអំពីចំណុចមួយមួយថាសពាតច្រានរូបកធិតចេញដោយរបៀបណាអញ្ចឹងចំណុចទី1បងប្អូនអត់គ្នាអាចគិតមើលរូបភាពរូបភាពមួយនេះមិនមែនជាហុកសំណាញ់ឬក៏ជាយន់អីទេយើងអាចមើលសញ្ញាព្រួយហើយនឹងដុំលឿងលឿងដែលគេនិយាយអំពីភាតអត់តូចតូចនៅក្នុងនៃបូឡារបស់យើងអញ្ចឹងគេថាភាតអត់តូចតូចនៅក្នុងនៃបូឡាទាញគ្នាដោយសារទុំនាញឃើញ សញ្ញាប្រួញវាទាញគ្នាចូលអត់មានថាវាទាញគ្នាដោយសារតែទំនាញណាបាទទី2សម្ពាធកានឡើងអញ្ចឹងបងប្អូនអត់គ្នាឃើញអត់នៅពេលដែលសម្ពាធកានឡើងនឹងធ្វើឲ្យចលនានៅក្នុងទឹះដៅផ្ទុយគ្នាបាទអញ្ចឹងនៅពេលដែលវាវាទាញនេះឲ្យខាងនេះវាទាញចាញ់ហើយខាងនោះវាមានមានថាមើលទៅតាមសញ្ញា តែតုံးជាមួយនឹងរូបភាពមួយនេះដែលគេនិយាយហ្នឹងណាសម្ពាធកានឡើងនឹងធ្វើឲ្យចលនានៅក្នុងទិដ្ឋដៅផ្ទុយគ្នានៅពេលដែលមូលេគក្នុង Nebula ហ្នឹងខិតចិតគ្នាអញ្ចឹងនៅពេលដែលវាខិតចិតគ្នាហ្នឹងគឺវាមានទិដ្ឋដៅផ្ទុយគ្នាវាមិនមានទិដ្ឋដៅស្រោបគ្នាឬក៏ទាញគ្នាចូលដូចនឹងលក្ខខណ្ឌទី1ឯងបាទហើយនឹងចុងក្រោយគេថាទីបំផុតសម្ពាធធ្វើឲ្យកម្លាំងទំនាញមានលំនឹងណាដោយសារតែកម្លាំងនេះសម្ពាធហ្នឹងទំនាញហ្នឹងវា ធ្វើឲ្យមានលំនឹងហើយនៃបូឡាក៏មានស្ថិរភាពដែលវាអត់ទៅណាដែរណាបាទអញ្ចឹងតរនេះទាំងអស់គ្នាបាទអានេះគឺតើទៅជាមួយនឹងសម្ពីតច្រានរុក្កធិដ្ឋចេញចេញពីគ្នាបាទឥឡូវយើងចូលដល់ចំណុចទី6វិញម្ដងបាទចំណុចទី6គឺសួរថាតើនៃបូឡាព្រះអាទិត្យកើតឡើងយ៉ាងដូចម្ដេចបាទណាអញ្ចឹងនៃបូឡាព្រះអាទិត្យវាទំនောင်းកើតឡើងអំពីនៃបូឡា2ទង្គិចគ្នាឬក៏បន្ទុះនៃផ្កាយដែលនៅក្បែរគ្នា ចំណេញថាដុំពពកដែលវានៅជិតគ្នានឹងវាប៉ះទាំងគ្នាវាបង្កើតបានទៅជា Nebula ឬក៏រូបរាងផ្សេងផ្សេងគ្នាដល់ពេលមួយទៀតកំឡុងអាចកលេចទៅមើលរូបភាពទី1ទី2ដែលយើងនិយាយអំពីលក្ខខណ្ឌនៃ Nebula របស់ព្រះអាទិត្យហ្នឹងណាបាទអញ្ចឹងមិញយើងស្គាល់អំពី Nebula ឥឡូវគេហៅ Nebula ព្រះអាទិត្យកាលឡើងយ៉ាងដោយ méthodique អញ្ចឹងចំណុចទី1គេប្រាប់ឲ្យថា Nebula ព្រះអាទិត្យទំនងជាកើតឡើងពី Nebula 2ដែលវាទាំងជិតគ្នាឬក៏បន្ទុះនៃ កាយដែលវាស្ថិតនៅក្បែរគ្នាចំណែកឯចំណុចមួយទៀតគឺថាកម្លាំងនៃដែលកើតឡើងអំពីការផ្ទុះនេះវាបានរញច្រានដោយសារតែសារធាតុដែលមាននៅក្នុងនៃបេឡានោះវាហាប់ណែននៅពេលវាហាប់ណែនគឺវាច្រានគ្នាចេញបាទណាបាទនេះគឺជាតាតុមួយតាតុជាមួយនឹងនៃបេឡាព្រះអាទិត្យកើតឡើងយ៉ាងយ៉ាងដោយមកដេចហើយបន្ថែមលើនោះដែរគឺថាក្រោបអត្តពលនៃកម្លាំងទំនាញ Pheil Athuli និង Uthman ដែលស្ថិតនៅតំបន់ដែលមានដងស៊ីតេខ្ពស់និងកំឡុងដំណេញខ្លាំងជាងគេក៏បានស្រូបយកសារធាតុផ្សេងផ្សេងទៀតដែលស្ថិតនៅជំវិញនោះហើយនេះគឺជាដំណាក់កាលនៃការកកកើតតារាហើយនឹងพบក៏ដូចជាករណីរបស់ព្រះអាចិតដែរចុះបងប្អូនបងប្អូនតើណាគេថាក្រោមអធិបុលនៃកម្លាំងទំនាញ Pheil Ath និង Uthman ដែលស្ថិតនៅក្នុងតំបន់ដែលមានដងស៊ីតេខ្ពស់ នឹងដែលមានទំនាញខ្លាំងជាងគេនោះវាក៏បានសោកយកសារជិបផ្សេងផ្សេងទៀតតែនឹងដែលសិននៅជំនាញវាហើយវាក៏ជាដំណាក់កាលមួយដែលកកាត់តារាហើយនឹងភពក៏ដូចជាករណីព្រះទឹកដែរណាបាទអញ្ចឹងឲ្យតរនកន្លែងហ្នឹងបាទឥឡូវយើងកម្លែកមើលអំពី Nebula ព្រះអាទិត្យគឺជាអ្វីបន្ទាប់ពីយើងដឹងអំពីការកកកាត់របស់វាឥឡូវយើងមើលទៅលើអំពីការ Nebula ព្រះអាទិត្យវិញម្ដង Nebula ព្រះអាទិត្យឬយើងហៅថា Solar Nebula គឺជាឈ្មោះរបស់ Nebula ដែលបង្កើត បានទៅជាប្រព័ន្ធព្រះព្រះត្តណាចង់ឲ្យតានពីនយោបាយរបស់គេបាទចំណែកឯណាបាទចំណែកឯយើងកលិចទៅមើលការបរិងពុទ្ធិវិញម្ដងបន្ទាប់ពីលោកគ្រូបានបង្ហាញបងប្អូនទាំងអស់គ្នាទៅលើតក្កជាមួយនឹងប្រវត្តិប្រព័ន្ធព្រះត្តឹកភាគ1ឬក៏គេហៅថាចូលនៅក្នុងក្រុមសាមេរៀនអឺភាគ1 អញ្ចឹងឥឡូវយើងក្រឡេកមើលអំពីនិយមន័យនៃ Nebula វិញម្ដងបន្ទាប់ពីយើងបងប្អូនទាំងអស់គ្នាបានទស្សនាវីដេអូដែលលោកគ្រូបានបង្ហាញបងប្អូនទាំងអស់គ្នារួចមកហើយអំពីនិយមន័យអំពីការកកកើតវាមួយមួយថាតើឥឡូវយើងចូលដល់ប្រ ಂಗ ពុទ្ធិវិញម្ដងអញ្ចឹងចូលរួមឆាយជាមួយគ្នាតើ Nebula ជាជាអ្វីបាទអញ្ចឹង Nebula គឺជាបន្ទុំនៃពពកអន្តរដาราដែលផ្សំពី Thuly និង Uthman Bakham ជាប់គ្នាទៅធំសម្បើមនានានៅក្នុងទីអៅវកាសហើយ Thuly ជាគឺផ្សំឡើងអំពី Carbon ហើយនិងដែកហើយ Uthman គឺផ្សំឡើងពី Hydrogen ហើយនិង Helium ដែលលោកគ្រូបានបង្ហាញនៅក្នុង Slide មុននឹងឯងបាទមួយទៀតហេតុអ្វីបានជា Nebula มันធ្លាក់ចុះឬក៏ហោះហោះចាញ់មានអ្នកចាមេទាំងអស់គ្នាពេលដែលលោកគ្រូបកយល់មែន បាទគាត់ជចាំអីព្រោះបញ្យល់មួយមួយដើម្បីបងប្អូនអត់គ្នាចាប់បានពពកអូស្ម៉ានក្នុងនេប៊ូឡាវានៅតែបន្តហោះវាមិនអាចធ្លាក់ចេញឬក៏វាមិនអាចធ្លាក់ចុះបានដោយសារតែលក្ខខណ្ឌទី2គឺដោយសារទី1ទំនាញទីរុក្ខជាតិចោលនិងទី2គឺសម្ពាធស្ទារទីរុក្ខជាតិចេញពីគ្នាណាបាទមួយទៀតគឺត定ជាមួយនឹងនេប៊ូឡាព្រះអាទិត្យកាក់ឡើងយ៉ាងដោយមដិចចឹងចូលរួមឆ្ល ாய் មន្តិមើលថាតើវាកាក់ឡើងយ៉ាងដោយមដិចដែរបាទ អញ្ចឹងតទៅជាមួយនឹង Nebula ព្រះអាទិត្យកាត់ឡើងយ៉ាងដូចមួយដិចអញ្ចឹង Nebula ព្រះអាទិត្យគឺកាត់ឡើងឯសាតែ Nebula ពីរប៉ាតុងនេះឬក៏បំទុះនៃនៃផ្កាយដែលនៅក្បែរវាហើយកម្លាំងដែលកាត់ចេញពីការផ្ទុះនោះវាក៏បានរួចឆ្លារសាធៀបផ្សេងផ្សេងដែលស្ថិតនៅវ៉ាវៀននោះឲ្យហាប់ណែនចោ ចូលគ្នាហើយក្រមអត្តពលនៃកម្លាំងទំនាញហើយនិងសម្ពាធក៏ដូចជាភីលអត្តនៃទូលីរបស់អូស្ម័នហ្នឹងវាចាប់ដើមមានដកស៊ីតេកាន់តែខ្ពស់ហើយនឹងទំនាញរបស់វាកាន់តែខ្លាំងដូចគ្នាដែរវាក៏បានសោកយល់ស្ថានភាពផ្សេងផ្សេងណៃនៅជំនាញវាហ្នឹងណាវាក៏បានបង្កើតបានទេជាតារាក៏ដូចជាพบក្នុងករណីព្រះទឹកដូចគ្នាដែរណាបាទអញ្ចឹងនៅក្នុងវីដេអូមួយនេះដែលលោកគ្រូបានលើកយកក៏ដូចជាបានបរិញ្ញពុទ្ធិលើកយកនៅសំណួរបញ្ញត្តិខ្លឹមសារមានសំខាន់សំខាន់ដើម្បីជួយបងប្អូនទាំងអស់គ្នាដើម្បីយកមកសិក អឺលំអិតគឺណែបាទគឺមានប្រ pend ហ្នឹងបាទហើយចុងបញ្ចប់លោកគ្រូសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូដែលលោកគ្រូបានបង្ហាញបងប្អូនទាំងអស់គ្នានៅក្នុងមេរៀនមួយនេះតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយសូមអរគុណ